OS River Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដ៏មកភាពចាទូរទស្សនិកជនទីមេត្រីព័ត៌មានដំបូងនៃការបាក់តពលនៃកម្មវិធីរបស់យើងគឺតកតងទៅនឹងការប្រមូលបាននៅថវិកា100លានរៀលចាគឺដើម្បីជួយដល់ជនរងគ្រោះដែលបាក់ចារលំផ្លង់សេមួយនៅឯក្រុងសៀមរាបឯណោះចាអញ្ចឹងតកតងនឹងព័ត៌មាននេះគឺថវិកាសរុបគឺ100លានរៀលរបស់សម្ដេចនេះចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចគតិប្រធានបុណ្យរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបាននាំទៅប្រកាសជូនដល់ចាដៃជនរងគ្រោះនិងគ្រួសារសពដែលក្នុងនោះគឺហេតុការណ៍បាក់រលំប្លង់សេសាលាឆាន់នៅវត្តចាប្រាសាទកុកចោរួចរាល់ហើយដើម្បីដោះស្រាយការលំបាកនានាលោកទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ជាក់នៅព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2019នេះថាថវិកាដែលជាការឧបត្ថម្ភដល់ខ្ពង់ខ្ពស់របស់សម្ដេចឌីជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតត្រូវបានថ្នាក់ដឹកនាំគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយតំណាងរាជមណ្ឌលខេត្តសៀមរាបនិងអភិបាលខេត្តសៀមរាបយកទៅប្រកាសជូនដល់ដៃរបស់ជនរងគ្រោះនិងគ្រួសារជនរងគ្រោះរួចរាល់ដើម្បីពួកគេបានយកទៅដោះស្រាយចាត់ចែងការលំបាកនានាក៏ដូចជាការរៀបចំចាត់ចែងធ្វើបុណ្យទៅតាមប្រពៃណីសូមបញ្ជាក់ថាហេតុការណ៍បាក់រលំប្លង់សេអាគារសាលាឆាន់នៅវត្តប្រាសាទចាប្រាសាទកុកចោស្ថិតនៅភូមិវាលសង្កាត់កុកចោក្រុងសៀមរាបបដាលឲ្យព្រះសង្ឃនិងប្រជាពលរដ្ឋ13អង្គនាក់រងរបួសធ្ងន់ស្រាលនិង3នាក់បានស្លាប់បាត់បង់ជីវិតសម្ដេចដេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតក៏បានចូលរួមសោកស្ដាយជាមួយក្រុមគ្រួសារជនរងគ្រោះនិងចូលរួមចំណែករំលែកទុក្ខជាមួយគ្រួសារជនរងគ្រោះដែលបាត់បង់ជីវិតក្នុងហេតុការណ៍ដ៏អកុសលនេះផងដែរបញ្ជាក់ថាសម្ដេចតេជោនិងសម្ដេចតេប្រណ្ឌិតបានឧបត្ថម្ភថវិកាប្រមាណជា20លានរៀលក្នុងចាសប1សម្រាប់គ្រួសារដែលមាននៅជនរងគ្រោះស្លាប់បាត់បង់ជីវិតនិងឧបត្ថម្ភ3លានរៀលក្នុង1នាក់សម្រាប់អ្នករងរបួសនៅព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2019នេះគេបានឃើញអាជ្ញាធរពាក់ព័ន្ធបានចុះពិនិត្យការព្យាបាលរបួសរបស់ជនរងគ្រោះនៅមន្ទីរពេទ្យហើយក៏មានការចូលរួមរៀបចំចាត់ចែងធ្វើបុណ្យសពរបស់ជនរងគ្រោះនៅគេហដ្ឋានសពទាំងនៅក្នុងខេត្តសំរាបក៏ដូចជាខេត្តព្រៃវែងផងដែរចា៎បាទសូមជម្រាបផងដែរថាប្រតិបត្តិការនៃការជួយសង្គ្រោះសាកាបាក់រលំផ្លោសេអគារសាលាឆាន់នៅឯវត្តប្រាសាទគោកចកស្ថិតនៅក្នុងភូមិវាលសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបគឺបានជួយសង្គ្រោះជនរងគ្រោះចេញអស់ហើយពីគំនរផ្លោសេនោះហើយតលក្ខការចុងក្រោយគឺបញ្ជាក់ថាជនរងគ្រោះដោយសារការបាក់ប្លង់សេនេះគឺមានចំនួន16អង្គនាក់ក្នុងនោះរងរបួសធ្ងន់4នាក់រងរបួសស្រាលចំនួន9អង្គនាក់និងស្លាប់3នាក់